ជំរាបសួរអំពូមានពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះ admin នឹងលើកប្រធានបទមួយដែលនិយាយអំពីវិធីកែលម្អគុណភាពដីតើកុំឲ្យខាតពេលយូរយើងចូលមកកាន់វីដេអូទាំងអស់គ្នាការកែលម្អគុណភាពដីមានសារៈសំខាន់ណាស់សម្រាប់ការលូតលាស់របស់រុក្ខជាតិដែលមានសុខភាពល្អនិងកសិកម្មប្រកបដោយនិរន្តរភាពហើយទាំងអស់នេះគឺជាវិធីធម្មជាតិដែលមានប្រសិទ្ធភាពមួយចំនួនដើម្បីបង្កើនគុណភាពនិងសុខភាពដីផងដែរទីមួយនោះគឺបន្ថែមសារធាតុសរីរាង្គដូចជាជីកំប៉ុស្តដែលធ្វើឲ្យប្រសើរឡើងនៅរចនាសម្ព័ន្ធដីការរក្សាទឹកនិងលទ្ធភាពនៃសារធាតុចិញ្ចឹមទីពីរនោះគឺលាមកសត្វបន្ថែមសារធាតុចិញ្ចឹមសំខាន់ប៉ុន្តែគួរមានអាយុកាលល្អហើយនឹងដើម្បីការពាររុក្ខជាតិដែលឆេះផងដែរទី3ហ្នឹងគឺស្លឹកឈើជ្រុលស្មៅឬចំបើងដើម្បីរក្សាសំណើមទុកសាច់ស្មៅនិងបន្ថែមសារធាតុសរីរាង្គនៅពេលដែលវារលួយផងដែរចំណុចទី2ធំវិញគឺការកែលម្អរចនាសម្ព័ន្ធដីដោយស្រោចស្រពដីប្រើសំសួនឬក៏ម៉ាស៊ីនបូមធូលីដើម្បីបន្ធូរដីបង្រួមដើម្បីឲ្យឬដុះលូតលាស់បានល្អហើយជៀសវាងការភ្ជួររាស់ច្រើនពេកការភ្ជួររាស់ច្រើនពេកអាចរំខានដល់អតិសង្គមប្រាណដីនិងរចនាសម្ព័ន្ធផងដែរវាអាចចំណុចទី3ធំហ្នឹងគឺបង្កើនសារធាតុចិញ្ចឹមដីតាមធម្មជាតិដោយការធ្វើការបង្វិលដំណាំឬក៏ការពារការបាត់បង់សារធាតុចិញ្ចឹមនិងការបង្កើតសត្វល្អិតផងដែរហើយមួយទៀតហ្នឹងដូចជាគ្រាប់ដណ្ដប់លើដំណាំដើម្បីបន្ថែមសារធាតុចិញ្ចឹមនិងសារធាតុសរីរាង្គនៅពេលដែលភ្ជួរចូលទៅក្នុងដីវិញហើយនឹងជីធម្មជាតិប្រើអាហារឆ្អឹងអាហារឈាមសារធាតុ emulsion ត្រីឬក៏cap សម្រាប់សារធាតុចិញ្ចឹមដែលបញ្ចេញយឺតចំណុចទី4ធំហ្នឹងគឺបង្កើតជីវិតអតិសង្គមប្រាណដូចជាបន្ថែមសាច់ mycorrhiza ជួយឲ្យរុក្ខជាតិស្រូបយកសារធាតុចិញ្ចឹមកាន់តែមានប្រសិទ្ធភាពហើយលាពពួក worm casting ដែលធ្វើឲ្យប្រសើរបង្កើតអតិសង្គមប្រាណដែលមានប្រយោជន៍និងធ្វើឲ្យផ្សើរឡើងនៅលទ្ធភាពមានកូនជាងមុនហើយទី5ធំហ្នឹងគឺរក្សា pH ត្រឹមត្រូវសាកល្បង pH ដីឬក៏ដក pH ល្អបំផុតសម្រាប់រុក្ខជាតិភាគច្រើនគឺ6ទៅ 7.5 បន្ថែមក្បាលបន្ថែម sponsor រីឯចំណុចចុងក្រោយនោះគឺការកែលម្អការរក្សាទឹកនិងប្រព័ន្ធលូបន្ថែមខ្សាច់សម្រាប់ដីឥដ្ឋដែលធ្វើឲ្យប្រសើរឡើងនៅការបង្ហូរទឹកនិងការពារការជ្រាបទឹកហើយនឹងបន្ថែមសារធាតុសរីរាង្គសម្រាប់ដីខ្សាច់ដើម្បីបង្កើនការរក្សាទឹកចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបើសិនជាអ្នកអរគ្នាមានចម្ងល់អាច comment នៅខាងក្រោមបានអរគុណជម្រាបលានៅវីដេអូជួបគ្នានៅវីដេអូក្រោយ